ទៅមែនតែប្រលឹងរបស់អញត្រូវទៅតាមសង្កត់ពេលនេះអញមិនឲ្យឯងបានស្រីសុខទេสวรรค์ตายออกสะอาดนะขี้ฝรั่งสวรรค์ตายออกจงบานสวรรค์ตายออกมาเพื่อเชื่ออากาศมหาศัยของเรื่องตาตาเมียนวิธีนะได้นั่งปานแม่นักจิตนั่งสวรรค์ตายออกนักเคยไงสวรรค์ตายออกน้องสวรรค์ตายน้องสวัสดีจ้าតាំងណោនមានការអីនឹងម្ចាស់បងអាស្វាន់តាំងអនសួរសុចដាយើងបានមកពាក្យប្រៃជិតមួយសប្តាហ៍មកហើយតាំងបងមិនតន់ចង់វិលត្រឡប់ទៅមហានគររបស់យើងវិញទេហើយថ្ងៃនេះបងចង់សល់ផ្លែផ្លាណាដែលទុំល្អល្អព្រោះអីនៅក្នុងមហានគររបស់យើងបងធ្លាប់សល់ផ្លែផ្លាណាដែរល្អល្អដែរក៏ប៉ុន្តែបងចង់សោកផ្លែផល្លាណាដែលល្អផ្លែពីនៅក្នុងបរមរាជវាំងរបស់យើងអូម្ចាស់បងណែមិនអីទេចាំព្រះមិត្តនឹងធ្វើតាមបរិយបងនងរបស់ម្ចាស់បងណាអាសរសេចក្តាដែរកាលអូនទៅរកផ្លែផល្លាអូនទៅព្រះឆ្ងាយឆ្ងាយទីរមផ្លែផល្លាណាដែលទុំល្អល្អយកមកឲ្យបងណាព្រោះជាម្ចាស់បងណែពលសេនាទាំងអស់មិនក៏មិនអោយវាទៅបាត់ហើយពលសេនាទាំងអស់ប្រកបជាមិនដឹងលើអណៃទេបងឯងបងជឿជាក់ថាប្រកាសជាដឹងនៅទឹកប្រទេសរបស់បងមកកណាបងចង់សើអីអូនប្រកាសជាដឹងហើយម្ចាស់បងវៃរស់រវងអាចខ្ញុំម្ចាស់សំដីជាមួយម្ចាស់បងសើសុចដាផងអស់មិនកើតទេស្វាន់តែអូនអូនអូនជាស្រីអញ្ចឹងដើរឆ្ងាយខ្វាច់សត្វសាហាវជាមើងងាយដូច្នេះឯងនៅពន្យាជ័យជាមួយបងហើយក្រំបានបងជាអ្នកការពារណៃណាប្រពងខ្ញុំម្ចាស់នេះស្វាន់តែអូនប្រពងម្ចាស់បងអូនមិនមិនទៅជាមួយនឹងបងទេណែនៅជាមួយនឹងម្ចាស់បងដែរចាំបងបាញ់ខ្លាញ់ណាទុំទុំយកមកឲ្យអូនសុំម្ចាស់បងស្ដេចញៀនឆាប់ទៅត្រឡប់មកវិញបងនេះសិនម្ចាស់បងមិនសុំនេះសិនហើយយើងទៅចុះអាសាច់ដាក់ទៅឆ្ងាយឆ្ងាយបន្តិចណាកណាឆ្លៅវិសិនឈប់សិនស្វាន់តែនអូនអូនមានការអីទៀតហើយចាប់បងស្វាន់តែនអូនបងមានរឿងចង់និយាយជាមួយនឹងអូនក៏ប៉ុន្តែបើកាលណាខុសឆ្គងនឹងណាអូនក៏មិនកាន់ទោសខាងបងអីណាអឺមានរឿងអីដែរសូមម្ចាស់បងមានប្រមន្ទូឆ្លងមកខ្ញុំម្ចាស់ចង់ដឹងថាចិត្តអីខ្ញុំម្ចាស់ជាអ្នកស្រីរបស់ម្ចាស់បងទៅហើយនោះស្វាន់តែនអូនអូនបងមើលប្រភេទរបស់អូនយូរទៅកាន់តែស្អាតឡើងស្អាតឡើងអូនអាចដឹងទេម្ចាស់បងចង់តែចង់ខ្ញុំម្ចាស់ហើយមិនមែនមកចូលបងទេតាំងកាប់សំផស់របស់អូនព្រោះឲ្យបេះដូងរបស់បងញាប់ញាប់ពួកអូនខ្លាញ់អូនហើយបាត់តែអូនYeah.
របស់អូនស្អាតស្អាតធ្វើឲ្យអារម្មណ៍របស់បងពេលវល់ទាំងអស់ពេលនេះបងចង់បានអូនចូលមកណែផ្លិតចិត្តអរារបស់បងបងចង់បានអូនជាអក្យមហេសីទៅថ្ងៃអនាគតណាអូនទេទេម្ចាស់បងខ្ញុំម្ចាស់ដូចជាឆ្ងល់ណាស់អង្គពេលព្រះមេដាព្រះបេដាទៅបានបន្តទុកនៅម្ចាស់បងទាំងពីរព្រះអង្គខ្ញុំម្ចាស់គោរពម្ចាស់បងព្រះបេដាជាព្រះនៅក្នុងវងចុះហើយនៅម្នាក់ថ្ងៃនេះនេះក៏ម្ចាស់បងមានទឹកប្រតិយអីក៏ខុសថ្ងៃដូច្នេះមកសពរីថាទៅចំពោះអំណត់ព្រៃឯងទៅវិញអញ្ចឹងសវណ្ណតែនអូនអូនរឿងបងប្អូនអូនឯងក៏មកគិតឯងស្រឡាញ់បងទៅដើម្បីកុំឲ្យបែកទ្រព្យសម្បត្តិអូនសវណ្ណតែនអូនអូនថ្ងៃនេះបងមិនត្រួតខ្លួនមែនព្រោះតែសម្ផស្សបងឯងហើយបានជិតធ្វើឲ្យបេះដូងរបស់បងញាប់ញ័របងស្រឡាញ់អូនតែមួយទេក្រៅពីអ្នកដទៃគឺបងមិនស្រឡាញ់អូនទេសវណ្ណតែនអូនទេអូនគុណណាស់នៅដល់បងផងទេម្ចាស់បងខ្ញុំម្ចាស់សូមបងខ្ញុំអាចចាំមិនខានទេម្ចាស់បងខ្ញុំម្ចាស់មិនប្រងទេខ្ញុំម្ចាស់ផងមិនតាំងទេសវណ្ណតែនអូនបងស្រឡាញ់អូនបងត្រូវតែយកអូនគុណជាអ្នកហើយសិលរបស់បងឲ្យតតែបានបងខ្ញុំម្ចាស់សូមបងនឹងទូក្រុមប្រមាណទីរបស់ម្ចាស់បងលើកលែងប
ញត្រឡប់ឆ្នាំនេះស្រឡាញ់នឹងឯងហើយបានជាអញយកនឹងឯងធ្វើជាអគ្គហៃសិរីបាញ់តែទុយទៅវិញនឹងឯងហ៊ានតែកំភ្លៀងអញមួយដៃមួយជីវិតបីរត់ចូលរបងគ្មានអ្នកណាដែរហ៊ានមើងងាយនឹងចាក់កំភ្លៀងអញទេតែពេលនេះនឹងឯងហ៊ានចាក់កំភ្លៀងអញហើយអញក៏មិនអាចទុកជីវិតនឹងឯងបានទេមិនចាក់មកមិនចាក់មកថៃសេចក្តីអត់ទេគ្មានអ្នកណាអាចជួយនឹងឯងបានទេចាក់មកនឹងឯងត្រូវស្លាប់ដល់តែស្លាប់អញ្ចឹងទៅផ្សំម្នេអញ្ចឹងអាយឈឺទំ
ងដែលគេសម្លាប់អូនតើអ្នកណាសម្លាប់ម្ចាស់បងវិញរត់សួររវងទេម្ចាស់បងទៅណាចេះចាំបងមានទឹកប្រទេសចំឡៃខ្លះ
មិនចាប់បងបើមិនចាប់បងមិនសម្លាប់ប្អូនរបស់ឯងទេសូមមិនចាប់បងក៏មានទឹកប្រទេសដីប្អូននៅចុះចេញពីក្នុងព្រះបរមរាជវាំងអូនគ្មានទីរំពឹងអ្នកអណាទេមានតែមិនចាប់បងដូច្នេះមិនចាប់បងយកសវណ្ណតានអមចូលទៅក្នុងព្រះបរមរាជវាំងទៅមិនចាប់បងបាត់មរមនុស្សល្អប្រហែលអញឯងថាអញល្អយ៉ាងម៉េចនោះឥឡូវបើកណ្ដាឯងដែរស្លោះសវណ្ណតានអូនឯងយកទៅជាមួយចុះក៏ប៉ុន្តែឯងដាក់សម្ដីអញឲ្យច្បាស់ថាចាប់ពីថ្ងៃនេះតទៅឯងមិនអាចវិលត្រឡប់ចូលទៅក្នុងព្រះរមរាជវាំងវិញបានទេបើកណ្ដាឯងឲ្យឯងឃើញមុខទៀតអញនឹងសម្លាប់ឯងចឹងអញទៅសវណ្ណតែនអនបានចូលព្រះសវណ្ណគុតដោយសារព្រះរាមដូច្នេះខ្ញុំក៏ចង់សាកទឹកប្រតិដល់សោយសច្ចដាតើស្រឡាញ់សវណ្ណតែនអនប៉ុណ្ណាបានចង់ប្រែកលាធ្វើជាយក្សកញ្ចាស់មួយដើម្បីទៅសុំព្រះសពរបស់ព្រះនាងសវណ្ណតែនអនស៊ីសិនព្រៃព្រំមចារីគ្មានមនុស្សមនីចូលមកដល់ឡើយ
ពេលនេះខ្ញុំចូលមកដល់សូមរុក្ខរៈកទេវតាតែថែរក្សាព្រៃភ្នំទូរគមជ្រោះជ្រងចលងដងអូទាំងឡាយសូមលោកជួយគាំពៀបិញបាច់ថែរក្សារូបខ្ញុំដែលមកនៅក្នុងព្រៃដ៏ស្ងាត់ជ្រងំនេះទូបានតែនអនបងនិតអូននោះអូនធ្លាប់រស់នៅក្នុងព្រះបរមរាជឋានអូនបានសោយនឹងព្រះស្ងោយដ៏មានរសជាតិផ្អែមឆ្ងាញ់ពិសាគេងនៅលើទូខ្នើយក្រែព្រំមានពីលៀងត្រីស្នំកលបំរើវៃជាធម្មតាពេលនេះអូនមកគេងនៅលើទីថ្មដាដែលជាទីត្រជាក់សម្រាប់រូបអូនដល់ប្អូនស្រស់ត្រាយត្រានអូនណាយអើយអូនណាយស្លាប់ចោលយ៉ាងណាក៏ដោយបងបីប្អូនលុះត្រាតែបងស្លាប់ជាមួយនឹងប្អូនទើបបងបិទភ្នែកចិត្តសុវណ្ណតែនអូនយ
យើងជីកកាន់តែមិនពេកកុំអាចសម្រាប់ជីវិតមនុស្សបានទេយើងមកនេះសាកបងឯងឯងឡើងបងស្រីឯងទេឯងឡើងបងស្រីឯងយើងជាទេវតាព្រះកលាជីកមកនេះណែក្រុមមីជាទេវតាទេពេចប្រកាសឲ្យសោយសេចក្ដីទេខ្ញុំមិនជឿទេខ្ញុំមិនជឿថាទេវតាទេទេវតាណាមានជាកូនធំធំភ្នែកធំធំច្រមុះធំធំអញ្ចឹងខ្ញុំខ្លាចណាយើងបាត់ព្រះកលាជីយាកចាស់មកសាលបងទៅជីតាឯងឆ្លាញ់អូនស្រីឯងទេបើឯងឆ្លាញ់អូនស្រីឯងយើងនឹងប្រោះឲ្យស្មានតែអស់មានរស់ជីវិតតទៅមុខទៀតឯងក្រុងមីអើយខ្ញុំជាបងតែងតែមានព្រមវិហារធរចំពោះប្អូនខ្ញុំមិនអាចឲ្យប្អូនរបស់ខ្ញុំទៅក្រុងមីធ្វើជាចំណីទេពេលនេះបើថាក្រុងមីជាទេវតាមែនព្រោះទេវតាទូសពិតរាជធរស្វែងរកនៅសច្ចៈសូមលោកទេវតាណិតហើយនឹងមាននិស័យអាចប្រោះឲ្យរស់ខ្លួនបានដែរទេលោកទេវតាបាទបាទយើងតាមណ្ដាមកនេះយើងមិនចេះអន់ក្រោះឯងជាជនបានទេដូចនេះឯងចាំមើលទៅបានតើអូនអាចមានជីវិតបួននៅបានទេសូមសម្ដេចប្រោសសូមអួយទុំគុំប្រោសបានតើអូនឲ្យមានជីវិតឡើងខ្ញុំមកចាំ
អូនអើយពេលនេះយើងមិនអាចវិលត្រឡប់ចូលទៅក្នុងព្រះបរមរាជឋានបានវិញទេហើយចុះយើងយកព្រៃហើយមកពីនេះធ្វើជាជំរករបស់យើងរកស៊ីតាមសមាជីវៈរបស់យើងទៅអូនយើងមិនត្រូវចូលទៅក្នុងព្រះបរមរាជឋានវិញទេណាអូនណាទៅតាមម្ចាស់មកគឺតាមផ្លូវនេះហើយជិះចូលតាមខាងក្រោយនេះណាអូនណាសង្វាយញ៉ោឃើញទេហើយទៅលក់ដូរបន្តិចបន្តួចគ្រាន់តែចិញ្ចឹមជីវិតណាចាបងណែថ្ងៃហ្នឹងបងគិតថាចង់ទៅរកអង្គបន្តិចទុក
្រាន់តែបឹកស្ងោនំសំតិចតួយអូនចាំថ្ងៃណាមកឯងទៅរកអស់កុំតើយូរពេកណាបងណាអើថ្ងៃចិត្តត្រង់បងត្រឡប់មកវិញទេស្វាន់តែអូនញញឹមអញ្ចឹងអាកំពឹសអូនឯងជាប់បានពីថ្ងៃមុនហ្នឹងបងគិតថាឲ្យអូនឯងលីងឯបងចាបងគិតចង់ខ្លែងទៅក្រោតជូរម្ដងនេះមិនអីទេបងគិតឃ្លៀនទៅក្រោតជូរដល់ហើយអូនបងត្រឡប់អស់ចង់អូនជាអ្នកធ្វើហោប្រៀបចំជូនបងអើលីងឯបងហ្នឹងណាបងមកប្រកាសជាហេវខ្លាំងណាចាមិនអីទេបងដែរណាអូនសុំជឿចង់ពីញ៉ាំមកវិញណាបងណាបងញ៉ាំមកមិនទេចាបងឯងកុំទៅយូរពេកអត់ចាំមកយូរបងឯងអ
មិនអោយបងស្រីរបស់ឯងជាប់ទឹកបាទក្នុងរូងរបស់យើងធ្វើឲ្យយើងក្តៅក្រហល់ក្រហាយដោយសេចក្តីកម្មផលរបស់ឯងមកដល់ហើយឯងធ្វើឲ្យយើងស្លាប់ដូចនេះឯងក៏ត្រូវតែខ្លាចទៅជាក្រុមមើលខ្ញុំមិនដឹងមកជួបខ្ញុំទេ
ក្នុងចិត្តជាដាបានតែអូនអត់ទៅចាល់អូនហើយអស់រស់នៅជាមួយអ្នកណាអូនមានតែបងជាអ្នកទីពឹងតែពេលនេះអូនបានរកទៅពួកបងបងសាជាដាយើងមានតែពីរអ្នកបងអូនអូននៅក្នុងព្រៃបងសាជាដាកុំទៅចាល់អូនអីយកអូននៅផងសុវណ្ណតា
សំចុះណាកណាខ្លាញ់ចាអស់លោកមន្ត្រីសេនាបតីស្រីសំទាំងអស់គ្នាកណាខ្លាញ់ចាតើមានឃើញអគ្គមហាសិស្សរបស់យើងទេកណាខ្លាញ់ចាសូមប្រងរងចាំតបបន្តិចទៅក្រៅទូយ៉ាម្ចាស់សំក៏ត្រង់កងព្រះសាមីឡោះព្រះអគ្គមហាសិស្សអូនតើអូនមកចូលត្រង់កលបងថ្ងៃនេះមានកិច្ចការអ្វីដែរព្រះបងព្រះសាមីខ្ញុំម្ចាស់បានមកដល់កន្លែងព្រះសាមីថ្ងៃនេះមានកិច្ចការអ្វីទេក្រាតូអាមានកិច្ចការអ្វីទេព្រះកម្មិសិលព្រះបាទតែម្ចាស់ថ្ងៃនេះដូចជាបាត់សវណ្ណកុមារព្រះជាបតារបស់យើងមិនឃើញចូលមកទុំក៏បងអញ្ចឹងព្រះបាទព្រះស្វាមីសវណ្ណកុមារបត្រារបស់យើងនោះនៅក្នុងបន្ទប់ឯណោះព្រះស្វាមីអាបើអញ្ចឹងម្ចាស់អូនយើងគុំព្រះបាទខ្ញុំម្ចាស សូមក្រាបថ្វាយបង្គំប្រងលោកហើយលោកមហាអូបរាជចើចូលមកទងគាត់យើងថ្ងៃនេះមានកិច្ចការអ្វីដែរបើពុតប្រកាសណាជាអមចាស់ជីវិតដង្កល់ស្បងទូប្រាំបង្គំឡើងមកថ្ងៃនេះសួរដល់ប្រងតើថ្ងៃអភិសេករបស់កូនរបស់ទូប្រាំបង្គំនៅថ្ងៃណាក្រាបទូលអូមិនអីទេលោកមហាអូបរាជក្នុងការរៀបអភិសេកបុត្ររបស់យើងយើងក៏មិនអាចសន្និដ្ឋានដោយខ្លួនឯងបាននោះទេចំរិទ្ធិបតារបស់យើងមកយើងនឹងសួរចិត្តទៅណាគណៈថ្វាយពិសេសកាទូលប្របីតាប្រមីតាទូប្រាំកុំមកថ្វាយមកកុំកាទូលល្អហើយសវណ្ណកុមារបត្រាបីតាចុះហេតុអីបានជាបត់យូរម្ល៉េះប្របីតាចង់មកចាំទូប្រាំកុំជាខ្ញុំអាយចេញទៅកសាសួនសូមព្រះអង្គប្រតិធានតរដល់ទូព្រះមង្គមជាខ្ញុំផង
មិនអីទេព្រះជាវត្តាបៃតាណែឥឡូវនេះលោកមហាឧបរាជគេចូលមកគាត់បៃតាគិតថាថ្ងៃណាដែលទៅរៀបអភិសេកបុត្រនោះប្របបៃតាចង់ម្ចាស់ទូប្រមង្គមមិនទាន់ចង់បានមហាសិទ្ធិសោះក៏ប៉ុន្តែព្រះបៃតាចេតមានព្រះមន្ទូលឲ្យទូប្រមង្គមរៀបអភិសេកណែព្រះបៃតាចាំទីទៀតសិនទៅព្រះបៃតាចង់ម្ចាស់ទូប្រមង្គមនៅចង់សប្បាយច្រើនណាស់ក្រាបទូលទេទេម្ចាស់ផងម្ចាស់ផងនៅមិនទូលចាំខ្ញុំសាំទេអខ្ញុំម្ចាស់ស្មព្រះហាតេតែលើម្ចាស់ផងទៅយូរណាស់មកហើយម្ចាស់ផងមកធ្វើអ្វីទៀតអូខ្ញុំអត់បានឃើញទេខ្ញុំម្ចាស់អធម្មបានទេយ៉ាងទូលបងដឹងហើយក៏ប៉ុន្តែពេលនេះបងនៅក្មេងមកកណាបងរៀបអភិសេកជាមួយអូនដែរព្រះបិតាប្រកាសជាព្រះរាជាទានរៀបបលាំងព្រមទាំងរៀបសម្បត្តិឲ្យបងដូច្នេះកិច្ចការទាំងឡាយត្រូវចាក់មកលើបងបងមិនទាន់បានចេះគ្រប់គ្រងព្រះនគរទាំងមូលអង្ខ្លាចក្រែងមានគ្រោះថ្នាក់ដល់ថ្ងៃក្រោយណាអូនបើអញ្ចឹងទេពញាពេលចាំបន្តិចទៀតសិនទៅចាប់រៀបអភិសេកបានទេអូនបើអញ្ចឹងសូមមកចាប់បងកុំភ្លេចលើរូបខ្ញុំមិនញ៉ាំអីណាទេចិនណាបងស្រឡាញ់ខ្ញុំណាបងមិនអាចមកលេងអូនបានទេប្របៃតាទូប្រមង្គមជាខ្ញុំឡើងគាត់ប្របៃតាពេលនេះទូប្រមង្គមគិតថាក្នុងសូមព្រះអនុញ្ញាតអំពីប្របៃតាចេញទៅប្រពៃប្រៃបានមួយថ្ងៃតើព្រះអង្គសពរាជាណតីដែរក្រាបទូលសវណ្ណកុមារបត្រាបៃតាបើយ៉ាងណាបុត្រចង់ចេញទៅក្រសាប្រៃលុត្រាណាតែបុត្រសួរណែចន្ទនៈសិនទៅបើយ៉ាងណាគេអនុញ្ញាតឲ្យបុត្រទៅទើបអាចបុត្រទៅបានណាគណៈខ្លាំងទៅប្របៃតាណាចេញទៅណាអូនបើមិនចាំបងបងមកសម្រេចចិត្តថានឹងចេញទៅប្រពៃប្រៃនៅពេលនេះតើអូនសពរាជាណតីលើព្រះបំណងរបស់បងដែរទេអូនព្រះម្ចាស់បងសូមព្រះអង្គកុំទៅពីព្រៃអីបើសិនជាព្រះអង្គពីព្រៃនោះប្រកាសជាបបងខ្ញុំម្ចាស់ចេះជាមិនខានទេអ្នកតាអូនកុំនិយាយអញ្ចឹងបងមិនអាចបបងចៅរូបអូនបានទេបងចេញទៅពីព្រៃតែមួយថ្ងៃតែប៉ុណ្ណោះព្រះតូរិយាទុនទៀបបងនឹងវិលត្រឡប់ចូលព្រះនគរវិញអនុញ្ញាតឲ្យបងទៅចុះអូនព្រះបងខ្ញុំម្ចាស់ព្រះអង្គជាទៅចាំតែធ្វើយ៉ាងណាព្រះអង្គក៏បបងចៅខ្ញុំមិនចៃណាទេបងមិនបបងចៅរូបអូនទេជាបងចុះប្រាប់ឯងឥឡូវទូប្រាប់មកគុំជាខ្ញុំនឹងចាក់ចេញទៅពពាប្រេងក្នុងពេលនេះក៏ប៉ុន្តែប្រាប់ឯងដាច់ទ្រង់ប្រមាណបងចិន្តនៈដែលជាគូដណ្ដឹងរបស់ទូប្រាប់មកគុំជាខ្ញុំផងទូប្រាប់មកគុំព្រះទីលព្រះសូរិយាទូប្រមង្គមនឹងវិលត្រឡប់ចូលព្រះនគរវិញហើយព្រះបិតាមិនអីទេសវណ្ណកុមារបត្រាបិតាបើកណាបុត្រយើងទៅកសាព្រៃបុត្រនឹងហើយថាក្នុងព្រៃសម្បូរទៅដោយសត្វសាហាវបើកណាបុត្រយើងទៅប្រយ័ត្នប្រយែងខ្លួនប្រះណាស់មែនទេណាបុត្រណាប៉ុន្តែខែផ្ទះបើអញ្ចឹងទេអស់លោកមន្ត្រីសីស្នំទាំងអស់គ្នាកណាបុត្រឆាប់យើងបត្រារបស់យើងចេញទៅកសាព្រៃក្នុងពេលនេះណាកណាបុត្រសុំប្រងបាច់បើប្រយ័ត្នប្រយែងខ្លួនមែនទេណាបុត្រប៉ុន្តែខែទៅប្រាប់បិតាបងវេលមកជួបអូនអូនជាបងចាស់អស់លោកទាំងអស់គ្នាកណ្ដាលថ្លៃពិសេសថាទូនណាយើងចូលព្រៃសូមព្រះអង្គប្រាជ្ញាគ្រប់ទូនចិន្តនាបងលីអូនហើយណាសូមប្រាជ្ញាគ្រប់ទូន
កណាថ្វាយសេចក្ដីទូលលោកទៅរកកន្លែងគួរសំចុះណាសូមក្រាបថ្វាយគុំលាក្រាបយើងចូលពេលដំណាក់ចុះខ្ញុំមកចាប់ថ្វាយបង្គំលាសិនហើយព្រះមេដាព្រះមេដាទៅចុះណាព្រះកែមហើយសើអូនព្រះបាទយើងគុំសូមស្ដេចយើងព្រះតាអស់លោកប៉ាន់ឃ្លៀតចាក់ឆាពីព្រះជាងមកហើយទៅពេលនេះខ្ញុំសប្បាយក្នុងព្រះអរតីតែប៉ុណ្ណេះយើងទៅលើអពីពេលនេះម្ដងណាលេងអោបប្រម៉ោណែតែពីដាក់លេងអោបគ្នាទៅលេងអោបគ្នាមិនហ្នឹងមកលេងអោបតឡាចនេះលេងចឹងតែទេលេងចឹងមិនត្រឹមត្រូវទេអូនបែងអីលេងអោបតែលេងអោបតឡាចមិនលេងឥឡូវលេងនេះម្ដងលេងលេងបាត់ពួនបាត់ពួនអត់សบายចឹងខ្ញុំលើកតាមគ្នាលេងណាលេងណាលេងណាមិនលេងមកដៃបងអើអូចឹងមិនឯងកាភៀវព្រិចលេងឯដៃអាដាក់ដៃនោះដាក់ដៃមកដាក់ដៃអើ1 2 3 4 4មុនគេចាំអញរាប់សិនអី1 2 3 4 5 6 7 8 9 10តែទៅមុនតែផុតសិនណាអញទៅមុនគេមកនេះក៏មកទៅដល់1 2 3 4 5 6 7អេរាប់អាហ្នឹងរាប់ភាសាថ្មីហ៎បើភាសាអ៊ីស្លាមដល់ណាតាតកឡាវប៉ាលឺណាំជូប៉ាំងតំឡាំតែផ្លោអត់ទេបានព្រោះខ្ញុំទៅមុនគេណែរីកូម៉ាទៅមុនបានត្រូវអូនឯងនៅនឹងសិនណាចាំចាំរពួនឯណាបងស្អាតជាងទៅមុនណាទៅមុនណាខ្ញុំខ្លាចណាស់មុនណា
ោជួលដាក់ដៃជួលគាត់ពិសាឡើងម្ដងណា1 2 3 4 5 6 7 8 90តែមុនណាគេមកណាគេបបូនខ្លាចខ្ញុំកុំឡើងវិញវិញអញ្ចឹងមិនគេខ្ញុំស្គីតទៅខ្ញុំអាចគេខ្ញុំនេះបាត់ដៃអូសិតតែគូព្រេងអីទាំងអស់ម៉ៃខ្ញុំមានវិញណាសញ្ញាប់ហ៎ឈប់ឈប់អញរត់សិន1 2 3 4 5 6 7 8អីបងអញរត់មិនអញ្ចឹងស្រាច់ណាស់ញ៉ាំរត់មិនក្រាស់ស្រាច់1 2 3 4 5 6 7 8 9 10ទៅមុនណាខ្ញុំលាបងណាអើទៅចុះអូនបងណាអូនណាចាំបងគេទៅពួនឲ្យយើងទៅពីនេះមិនបាច់ទៅពួនឲ្យទេហើយបងមិនទៅពួនមួយឯងទៅធ្វើម៉េចណាយើងក៏ឲ្យអត់យល់អីនេះវិញណែនេះព្រៀងមកណាបងយើងយើងមិនអាចពួននេះយើងទៅតែអាកន្លែងព្រៃក្រោយនោះពីរនាក់យើងមកភាសាទេតែទីហើយតែហើយនោះគេមកខ្ញុំរត់ចោលមកហើយឥឡូវចាំអាចាំរកទៅអេតាមទៅមិនទៅពួននេះយើងប្រឹងនឹងចេះចេះជួយជួយជួយគ្នាហ៎មិនកើតទេខ្ញុំមកដល់អង្គឆ្ងាញ់យើងមកឥឡូវហ្នឹងណាបើហ្នឹងអេញ័រដៃញ័រដៃកុំញ័រញ័រអត់ធ្វើអី1 2 33 4 5 6 7 8អីវៃអត់1 2 3 4 5 6 7 8 9តដែរតែតែតែពួនរបស់ចឹងតែបងណាទៅចោលអត់យល់អីមែនខន19នៅមកភ្នែកក៏មិនបានដែរហួយដែរមែនហើយពួនកុំឆ្ងាយពីយ៉ាទៅលងឃើញណាហួយអូយណាស់អូយទៅពួននេះណាអូនឃើញអ្ហាប្រោតទៅណាមកអូយទៅពួនណាក៏ទៅអូនឃើញអេអេណាមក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 អត់ម៉េចអូយតាពួននេះណាអត់ដឹងអឺអត់យ៉ាងនេះហមឃើញនេះតែម្ដង
ដឹងគេរត់ទៅដល់ទីណាទេថ្ងៃកាន់តែក្តៅស្រីប្រគំទៀតណាជាមានសបាញ់ដល់ល្អឯងមកដាក់ចោលបែរមាត់ទឹកអញ្ចឹងឈ្មោះឈ្មោះតាណាជាម្ចាស់ស្បាញ់ទៅឡើយម៉ាយ៉ាយ៉ាកូមេយ៉ាយ៉ាកូមេណាម៉ែទៅពីណាក្រៅពីខាងខ្ញុំកាត់ចំណាយ
ជាពួយពងខតិយៈបងខាត់អីបានចោលមករស់នៅក្នុងព្រៃតែម្នាក់ឯងចឹងបងដូចជាឆ្ងល់ណាស់អើខ្ញុំមិនចាស់រស់នៅក្នុងព្រៃពីរអ្នកបងប្អូនតែជាកម្មអកុសលរបស់បងខ្ញុំមិនចាស់បានខ្លាយខ្លួនទៅជាក្រពើសងរស់នៅក្នុងមាត់ទឹកដូច្នេះហើយបានជាខ្ញុំមិនចាស់រស់នៅតែម្នាក់ឯងយកមកគឺទៅដល់ខ្លាសំណាងម្ចាស់អូនរបស់ខ្ញុំបានសบายស្អាតឥឡូវម្ចាស់គេមកសុំខ្ញុំអីក៏វាថោកមិនមានវាស្នានឹងគេអូម្ចាស់អូនបងក៏មិនចាញ់ម្ចាស់អូនប្រហែលដែរនៅក្នុងនេះប្រកបជាមានសบายដ៏ស្អាតហើយអូសบายយ៉ាងស្បាយតើម្ចាស់យ៉ាងនៅទីណាចាប់បង្ហាញខ្លួនខ្ញុំឃើញវាមកស្បៃតើម្ចាស់អ្នកនៅទីណាអោបឈ្មោះឲ្យធំមិនតបមិនតបអោស្បៃបកកិស្បៃរបស់ស្រីស្អាតហើយខ្ញុំម្ចាស់សុខចិត្តទទួលព្រះអង្គបាន
ទោះឯងឲ្យបងធ្វើអីក៏បងយល់ព្រមដែរអូននិយាយមកមើលបានត្រឹមតាមានម្ចាស់បងរបស់អូនទៅរស់នៅក្នុងព្រះរាជវាំងដែរជាមួយយ៉ាងណាសូមព្រះអង្គយកម្ចាស់បងរបស់ខ្ញុំម្ចាស់ដែរជាសត្វក្រពើចូលទៅក្នុងរមណីយវាំងផងតើខ្ញុំម្ចាស់ព្រមទទួលព្រះអង្គធ្វើជាព្រះស្វាមីបានសូមតែអូនបងជួយពីតម្លៃទឹករបស់អូនណាក៏ប៉ុន្តែបងចង់ដឹងថាហេតុអីបានជាអូនមករស់នៅក្នុងព្រៃរហោឋានរបស់ធំទេអូននិយាយប្រាប់បងមកមើលមានរឿងអីខ្ញុំម្ចាស់រស់នៅជាមួយបងខ្ញុំម្ចាស់ណាជាសត្វក្រពើនេះតែមនុស្សលោកយើងនេះគ្មានចិត្តត្រង់ចំពោះយើងទេប្រយ័ត្នគេបោកប្រាស់ណាអូនណាអត់អីទេបងហើយទឹកដានប្រាក់អង្គម្ចាស់មានចិត្តរបស់ខ្លួននៃចំពោះអង្គណាអង្គសវណ្ណកុមារទូក្រំកូនជីខ្ញុំមិនបានកូនព្រះសាធុសាធុល្អហើយបានស្ដាប់លឺហើយថាអីមានចិត្តប្រតិបត្តិចំពោះព្រះអនុជត្រីយើងយើងកាលពីដើមឡើយក៏ជាពុយពងព្រះខត្តយៈវងដែរតែមិនអីទេអូនហើយអកុសលអ្វីបងទេដែលខ្លាយខ្លួនទៅជាសត្វក្រពើសមិនអីទេអូនចាប់ដៃគ្នាទៅបងនឹងអបសែកឲ្យចាប់ដៃគ្នាទៅអូនចាំឲ្យណាអូនឯងនិយាយyou
ីខ្ញុំទូរកុំបរពតទាំងឡាយសូមលោកជួយថ្វាត់ថ្វាយជូនពរជូនជ័យដល់ព្រះអនុត្រាអនុត្រីឲ្យបានសុខសេមសានជារៀងរហូតទៅអើយសាទូសាទូសវណ្ណតែនអនមុននឹងអូនឃ្លាតពីបងទៅបងនឹងសូមប្រាប់អូនថាសុភមង្គលកើតឡើងដោយសារភរិយាព្រោះភរិយានេះហើយចេះបញ្ចុកបញ្ចែងដល់ស្វាមីចេះរៀបចំគេអាឋានដល់ស្វាមីឲ្យបានស្អាតហើយមិនត្រូវមានការឈ្លោះប្រកែកគ្នាទេគេថាឈើល្អការក្រអូបសំបីតែមួយដើមអាចស្រង់ក្លិនផ្សើមឈ្ងុយឈ្ងប់សពព្រៃដូចត្រកូលដែលមានកូនប្រពៃបានជាសេរីនៃវងញាតផៅសវណ្ណតែនអនអូនចាំស្ដាប់សំដីបងឲ្យច្បាស់ណាអូនណាសុវណ្ណកុមារជួអ្នកយកទៅយើងប្រគល់ឲ្យហើយតែអ្នកជួយអាណិតដល់នាងផងព្រោះគ្មានមេដាបៃតាទេមានអ្នកណាក្រៅពីសុវណ្ណកុមារទេជួអ្នកយកទៅយកទៅណាឲ្យបានសុខសាន្តជារៀងរហូតយកបងទៅនៅក្នុងព្រះបរមរាជវាំងបងត្រេកអរណាស់អូនអើយបងត្រេកអរណាស់បើអញ្ចឹងគិតយកបងទៅក្នុងពេលថ្ងៃនឹងឬមួយយ៉ាងណាអាចព្រះរាជអរម្ចាស់ជួយព្រះអង្គទៅដល់ណាមិនចាអូនអាចយាងចូលក្នុងព្រះអង្គទៅគុំរកពេលថ្ងៃទូដាក់ពីគុំជីខ្ញុំទូដាក់ព្រះបៃតានឹងពុតយ៉ាងណាទូព្រះអង្គសូមព្រះរាជអញ្ញាអំពីព្រះបៃតារបស់ទូដាក់ព្រះអង្គជីខ្ញុំដើម្បីសង់ជាអាងនេះដើម្បីដង្ហែព្រះអង្គអាចយាងចូលក្នុងព្រះនគរដ៏សុខសាន្តហើយក្រាបទូលអូបងត្រេកអរណាស់ឥឡូវនឹងចេញដំណើរទៅតាមថ្ងៃនេះត្រជាក់តែក្តៅនឹងបងពិបាកនឹងធ្វើដំណើរទៅហើយណាអូនណាបងតាមជាដាអង្គរៀបបងជាមហាស្តីរបស់ខ្ញុំណាច់យាងចូលក្នុងព្រះរាជវាំងក្នុងពេលនេះណាសូមបងត្រូវយាងទៅនេះហើយនេះអាចបងធ្វើឲ្យហើយអំពេះណាបន្តិចទៀតសវណ្ណកុមារមានប្រាប់បន្ទូលប្រាប់បៃតាថាសូរិយាគុណទៀតនឹងយាងចូលព្រះនគរវិញហើយណាបងណាត្រូវហើយចេតនាប្រាប់បងប្រាប់រងចាំមើលបន្តិចសិនទៅរងចាំមើលសិនទៅណា
រាប់មកដល់តែជាមកពីប្រទេសព្រៃវិញហើយចាល្អហើយសុំកម្មាត្រាមិនបៃតាប៉ុន្តែខ្លាំងសេះចាស់តើពីអ្នកនេះគេជាអ្នកណាដល់ទៅបើប្រាប់បៃតាចង់មកចាស់ព្រានមានព្រានស្វាត់តាមអស់រស់នៅក្នុងព្រៃជារាជវង្សសាធារណៈដែរក៏ប៉ុន្តែទូព្រះបង្គំជាខ្ញុំណែយាងព្រានចូលនគរពេលនេះទូព្រះបង្គំសពរីខារតីលើព្រានណាបើអញ្ចឹងទេព្រះបៃតាសូមព្រានអញ្ញាតសូមឲ្យបុត្ររៀបអភិសេកជាមួយព្រានខាងនេះតែម្ដងព្រះបៃតាបាញ់ណាតោតមើលល្អណាស្អាតណាយ៉ាងទៅព្រះចាំហើយសៃអូនពួកចោលមានគូតដងហាញតាពួកចោលមិនចាំបាត់ចោលម្នាក់នឹងមកទៀតមេដាក៏មានព្រះសវណ្ណនៅអញ្ចឹងណែទូប្រាំគុំតបរីចាហើយមិនដឹងលើពនាងណាមេដាទូមគុំបំមិនថាមនីបអបសាយទូមគុំនឹងពនាងទេទូមគុំដាច់ចោលមកពេលនៅអីអីទេសវណ្ណក៏មកបត់ប្រាស់បីដែរបើកណាបុត្រសពរាជហារតីចំពោះសវណ្ណតែងអនហើយបៃតានឹងធ្វើតាមទឹកប្រតិរបស់បុត្របានណាគណាខ្លះទេណែមកបងគ្នាគណាខ្លះទេស្មានណែណែឆាប់យករៀបចំរៀបចំណែមហាសីរបស់យើងទៅរៀបចំតុបតែងឲ្យបានល្អណាឆាប់វាឲ្យស្អាតបងមិនមែនបងបងចាំអូនទេបងអូនធ្វើជាឆ្នាំខែករបស់បងយ៉ាងម៉េចអូនសពរីកហារតីទេអ្ហ៎ប្រាប់មិនដឹងមិនចឹងប្រាប់ឲ្យដឹងសម្ដេចយ៉ាងម៉េចទៅប្រាប់ឲ្យដឹងទោះបីជាសពរីកហារតីលើព្រានខ្លាំងណាមិនអីទេស្ទាន់ក៏មកបត់ត្រាសម្លាញ់បីដាំបើកណាបត់សពរីកហារតីចំពោះសវណ្ណតែងអនហើយបីដាស់នឹងសន្យាថា3ថ្ងៃទៀតនឹងរៀបអភិសេកឲ្យបុត្រតែម្ដងណាអូបុត្រប្រកាសអាចារ្យបច្ចិត្រជីវិតដំកល់ស្មងបើប្រសិនជាប្រងបកសិទ្ធក៏របស់ទូប្រាំមង្គមនោះទូប្រាំមង្គមសូមក្រាបបែបគុំរីឲ្យក្រាបទូលឈប់បានព្រះមេដាព្រះមេដាឈប់ម្ចាស់ព្រះមង្គមរីសិនហើយចុះបត្រាសម័នបៃតាបាត់ចុះទៅកន្លែងសម័កចាំណាមេដាជាអង្គម្ចាស់ទូប្រាំកុំអរប្រគុណនឹងព្រះមេដាណាសួស្ដីបងប្អូនតាមខ្ញុំម្ចាស់ឆាប់នាំសម័នបែនអូនចូលក្នុងមហាដំណាក់លៀនទៅណាតាមខ្ញុំម្ចាស់បែអូនខ្ញុំម្ចាស់សូមចាំឲ្យបងកុំលាទៅហើយតែចុះសម័នតាញ់អូនមេដាបៃតាទូប្រាំមង្គមសូមអរប្រគុណណាទូប្រាំមង្គមសូមបតាមង្គមលាមេដាបៃតាសិនហោក្រាបទូលទៅចាំសំងំណាស្វាងតែងអមមានរូបសម្ផស្សស្អាតណាស់ស័កសមនឹងរូបបតតែម្ដងណាប៉ុន្តែខ្ញុំសុំទូមង្គមមែនមិនទៅហើយបៃតាក៏សពរីកហារតីចំពោះស្វាងតែងអមដែរណាបងណាទូមង្គមសប្បាយក្នុងរីកហារតីណាប្រាប់បៃតាទូមង្គមលាហើយបត់យើងទៅចុះអ
អាសាយអូនទៅបងចាំម្ចាស់កុំតែគួរឲ្យក្តៅប្រហែលណាស់មិនគួរឡើយណាមីសវណ្ណតែងអូនវាហ៊ានចូលមករំខានសំណឹកតែសោះកូនស្រីកំព្រួយបារម្ភណាកូនណារកកន្លែងសម្រាកឪពុកនឹងធ្វើដំណើរទៅសុំចៃលោកលោកមហាអូបរាជគណៈខ្មែរផ្សេងកាទូតែចូលមកគាត់យូរថ្ងៃមានគេកោអីដែរបើពុតប្រកាសណាជាអមចាស់ជីវិតដំណើរស្មងទូប្រាំគុំឡើងមកថ្ងៃនេះគ្មានកិច្ចការអ្វីទេដោយសពមួយដងទេកាទូរកកន្លែងគួរសំចៃណាខ្វាយផ្សេងរដ្ឋបងពងប្រកាសណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងល្អហើយលោកមេតបតើចូលមកគាត់យើងឯងមានកិច្ចការអ្វីដែរកាលណាតើសិស្សទូប្របងពងនាំសារយកថ្វាយដល់ព្រះអង្គក្រទូអាមានសារផងទូប្របងពងសូមក្រុមបង្គំទៅឲ្យក្រទូតើចុះលោកមេតបកាលណាតើសិស្សបើមិនដូច្នោះទេប្រាណកោនេះខ្លាយទៅជាសមុទ្រឈាមប្រហោលនេះខាអាគិចាចង់ជាចម្លែកមែនចុះហេតុអីបានជាសាច់សាច់ហ៊ានផ្ញើបរិយាសាដើម្បីយកព្រះនគរយើងយ៉ាងនេះលោកមហាអូបរាជគាត់ថាឆ្លើយផ្សេងកាទូលតើលោកគិតយ៉ាងណាដែរទៅបើពុតប្រកាសណាជាអង្គម្ចាស់ជីវិតរំកោត្បូងតាមជោបរបស់ទូប្រាំគុំមានតែផ្លូវមួយយ៉ាងទេមានឲ្យសុវណ្ណកុមារចេញទៅធ្វើសឹកសង្គ្រាមទើបបានទទួលបានជ័យជំនះក្រាបទូលតែស្មែទៅតែអានច្បាស់កុមារបន្ទាររបស់យើងទៅធ្វើសឹកសង្គ្រាមទៅប្រកបជាមានជ័យជំនះជាក់ជាពុំខានឡើយព្រះស្វាមីត្រូវឲ្យតែកែហើយសាយអូនបើអញ្ចឹងលោកមេតតអបនេះកណ្ដាលតែឈប់តែយើងមកតារបស់យើងមកជួបវិញណាកណ្ដាលខ្លាចសិនបងប្រាំមិនបិទមកសុំប្រាំថ្មីបង្គំ
ានការពរិយាសាគឺចង់បានទឹកដីបរិយនគររបស់យើងទាំងនោះពេលនេះមានតែបុត្រទេដែលអាចចេញទៅមកក្រៅពួកវាបានណាបុត្រណាព្រះបិតាចង់មិនដឹងទូប្រាំគុំជាខ្ញុំសូមគនីប្រកាចេញទៅទុកទល់ជាមួយសត្រូវសូមព្រះបិតាទុករាជហាទីលើគាត់ចង់ក្រាបទូលប្រសាទគាត់ក្លាសម្លាញ់បិតាលើក្នុងបរិយនគររបស់យើងទាំងនោះបិតាគ្មានទុកចិត្តអ្នកណាក្រៅពីបុត្រឡើយអនាគតទៅខាងមុខបិតាសង្ឃឹមនៅលើបុត្រព្រោះបុត្រជាអ្នកឡើងស្នងប្រវេនីជំនួសបិតាបានណាបុត្រណាតែករណីខ្លោចផ្សេងប៉ុន្តែមុនពេលទៅទូប្រាំគុំចាក់ចេញអំពីបរិយជីវៈទៅធ្វើសឹកសង្គ្រាមចេញទូប្រាំគុំសោកព្រះអញ្ញាថ្វាយសុវណ្ណតែនអនបបដើម្បីដើរនឹងព្រះមេត្តាមើលការគាត់ត្រូវឲ្យទូប្រាំគុំជាខ្ញុំផងព្រោះអីព្រះនាងមានគាត់ផងព្រះបិតាព្រះមេត្តាមិនអីទេសុវណ្ណកុមារបកតសម្លាញ់មេត្តាទុកសុវណ្ណតែនអនទុកឲ្យមេត្តាមើលណាបើតាមខ្លួនវិញសុវណ្ណតែនអនអូនប្រាប់បងខ្ញុំម្ចាស់ពេលនេះបងឃ្លាតឆ្ងាយអំពីអូនហើយបងចេញទៅធ្វើសឹកសង្គ្រាមជាមួយនឹងស្ដេចតាំងសូមអូននៅក្នុងព្រះរាជវាំងតែរកតាមប្រដៃរបស់អូនឲ្យបានល្អចាំណាអូនណាសូមព្រះស្វាមីទុកប្រតីលើខ្ញុំម្ចាស់ចោះតែសូមព្រះអង្គបានជាជំនះហើយជាងទៅមកចូលនគរវិញកុំខានពេលដែលបងទទួលបានជាជំនះបងវិលមករកអូនវិញណាព្រះមេត្តាព្រះបិតាទូព្រះមង្គមជាខ្ញុំសូមបានមង្គមលាព្រះមេត្តាព្រះបិតាហើយបងយើងទៅចុះសូមឲ្យបងទៅចាញ់សត្រូវឲ្យបានលើជ័យជំនះគ្រប់ភារកិច្ចរបស់បងដែលត្រូវបងសម្រាប់ណាបងណាព្រះករណាខ្លាំងខ្លួនសូមពីអូនហើយអូនណាសូមព្រះស្វាមីស្ដេចយានមកលោកមេតបបងគ្នាកំណត់ចែកឆាប់យានយើងចេញទៅទុកតើជាមួយសត្រូវសូមតាមតែចែកគ្រប់ទូបាត់យាងតែចុះតែបាត់ពំព្រួយបតីអ្វីឲ្យសោះយើងបានដាក់បញ្ជាឲ្យឯងនាំរីជាសាចូលទៅស្ដេចព្រហ្មទត្តនោះបានយ៉ាងម៉េចទៅហើយកាលណាខ្វាច់សិនបញ្ជាដែរព្រះអង្គដាក់ឲ្យទូព្រះមង្គមយកវាសាយឲ្យថ្មីដល់ព្រះអង្គនោះទូព្រះមង្គមយកទៅដល់ហើយក្រាបទូឡៃនេះណាព្រះយាតាបានព្រះបិតារបស់យើងមានណាក្រៅពីអញអាគេចាយ៉ាងម៉េចណាស់ណាឯងខ្លាំងធំយើងប្រមាណដូចនេះទីស្ដាប់ដល់ប្របិតា
ធ្វើជាចំណងរបស់យើងយើងនឹងទុកជីវិតទាំងអស់បើមិនដូច្នោះទេខ្ញុំថាគិចកាយឲ្យសោះវិញអាគិចាយ៉ាងម៉េចរូបពេលវេលាទាំងអស់ហើយតែងតាក់ញ៉ោជួយសកលយកទៅក្លងនឹងថ្វាយមកព្រះបិតារបស់យើងតែពេលនេះឯងពិបាកធ្វើដូចមុនទេឯងញ៉ោពលិជ្ជតាចង់បាព្រះនគរបើយល់ល្អឯងប្រញាប់អោខ្វាក់ទៅព្រះបាទីរបស់ឯងព្រះខ្លួនខ្លួនឯងហ្នឹងវាមិនមែនដូចគីកាមុននោះទេយើងយកសួយសាកោមកថ្វាយឯងរាល់ឆ្នាំមែនតែឆ្នាំនេះយើងគ្មានសួយសាកោមកថ្វាយឯងទេមានតែចុងអំបីនេះមកថ្វាយដល់រូបឯងណាបាទខ្ញុំស្ដាប់ចាំចុងបាញ់ចឹងទេអស់លោកប្រញាប់យាងខ្ញុំចូលព្រះកោរបស់ខ្ញុំវិញណាសូមរងថ្លៃយាងក្រទូអ្នកបានជីវិតបានជាមិនឃើញព្រះអង្គស្ដេចយាងចូលនគរ
ាយយីផមកកូនអីណាលោកយាយមកចាំមកទុកឲ្យខ្ញុំអ្នកជំនាញខុសត្រូវណាក៏ឡាក៏យបកុំធ្វើអញ្ចឹងឯងកូនណៃកុំព្រួយបារម្ភអីដល់កូនណាលោកបងយើងធ្វើរីបានសម្រាប់ហើយតែបើសិនជាសម្រាប់កូនមកដល់ដល់តែយើងរកកុលបែកយ៉ាងណាទៅមិនអីទេកូនក៏ព្រួយបារម្ភអីសោះរឿងទាំងអស់នេះដល់កូនណាតែអញ្ចឹងអឺយើងប្រាប់ពីដើមពីដើមទៅមកអាចាចាចាបិតាព្រះបិតាព្រះបិតាឥឡូវនេះស្វាន់តែងអូននាងណាត្រសក់បាត់ហើយអូស្វាន់តែងអូនមិនបាត់ហើយបាត់ពីបាត់ប្រោសុំសម័យចិត្តណាណែតាប្រសូតបាត់បាត់តាឬមួយក៏បាត់ត្រីអូព្រះកោព្រះបិតាព្រះបិតាព្រះបិតាមានបន្តៃអូនខ្លាំងណាស់តែទៅទៅវិញណាមកឲ្យស្អីអូនស្វាន់តែងអូននិយាយឲ្យណាបាត់ចង់តាមទៅសាព្រះស្វាមីបងកុំមិនយល់ដែរចុះហេតុអីបានជាសវណ្ណតែងអមប្រសពបាត់មកជាក្រពើទៅវិញបងដូចជាមិនយល់ទេបងជិះក្បាលណាអមអ
លោកមហាអបរាជមានវិញ្ញាណគ្រប់គ្រាន់ទាំងអស់ស្នេហ៍
ទេនេះជាភពព្រៃវាសនារបស់មុតត្រូវតែតទូនបីដាស់មិនអាចជួយមុតបានទេណាកាលណាជាម្ចាស់ជីវិតនំខត់បងពេលដែលសវណ្ណតែអូនចូលក្នុងប្រាណអកពេលណាសឹកសង្គ្រាមក៏កើតឡើងដែរក្រាទូលជីវិតអាចកពើនេះឲ្យទៅរស់នៅក្នុងព្រះនគររបស់អញទៀតទេ